ព្រឹទ្ធបុរសជនជាទីគោរពពាក់ព័ន្ធទៅនឹងបាល់ទាត់នៅក្នុងប្រទេសជាខាងរបស់យើងវិញបាទលោកប៉ាក់ហឹងសូដែលជាគ្រូបង្គោលក្រុមបាល់ទាត់ជម្រើសជាតិវៀតណាមបានលើកឡើងថាបាទក្រុមជម្រើសជាតិវៀតណាមរបស់លោកខ្វះខាតខ្សែប្រយុទ្ធដែលមានគុណភាពបាទលោក បាក់ខុងសូបាទជាក្រុមវឹកជោគជ័យមួយរូបបាទធ្លាប់កាន់តํานាញជាក្រុមអង្គរស្តីទីក្រុមជំនួយជិកូរ៉េខាងត្បូងឆ្នាំ2000ហើយនិងកាន់អ៊ុយ23កូរ៉េខាងត្បូង2002ហើយនិងក្លឹបមួយចំនួននៅក្នុងប្រទេសកូរ៉េខាងត្បូងបាទលោកបានមកបងវឹកក្រុមបាល់ទាត់ជំនួយជិវៀតណាមតាំងតពីឆ្នាំ2017ហើយចូលបានជោគជ័យខ្លាំងមែនទែនបាទសម្រាប់ក្រុមនៅក្នុងតំបន់អាស៊ីខាងនេះបាទទាំងនៅលើឆាកទ្វីបបាទនិងឆាកតំបន់បាទព្រមិមតូណេជុនជាទីក្រុមបាទលោកបាក់ខុងសូបាននិយាយថា ក្រមជំនាញវៀតណាមខ្វះខ្សែប្រយុទ្ធដែលមានគុណភាពគណៈដីលោកបានកំពុងតែប្រមូលផ្តុំកីឡាករវឹកហាត់បោះជំរំជុំគ្នាបាទកាលពីចុងសប្តាហ៍កន្លងទៅនោះមកទល់នឹងចុងខែធ្នូនេះតែម្ដងគឺដល់ថ្ងៃទី28ខែធ្នូបាទកីឡាករសរុបមក37អ្នកដែលត្រូវបានលោកហឹងសូក៏ហៅចូលជំរំជម្រើសជាតិបាទក្នុងនោះមានមកថ្មី12អ្នកដែលត្រូវបានគ្រូជំនាញកូរ៉េខាងតំបន់នេះបញ្ចូលឈ្មោះក្នុងបញ្ជីហើយលោកហឹងសូបានលើកឡើងថា ពួកយើងកម្ពុងខ្វះខ្សែប្រយុទ្ធដែលមានគុណភាពហើយមូលហេតុចម្បងគឺដោយសារតែក្លបភាគច្រើននៅក្នុងវីលីកចូលចិត្តប្រើខ្សែប្រយុទ្ធបរទេសជាជាងខ្សែប្រយុទ្ធក្នុងស្រុកគឺប្រហែល70ទៅ80%ហើយនៅខ្សែប្រយុទ្ធដែលលេងក្នុងវីលីកនេះជាខ្សែប្រយុទ្ធបរទេសបាទពួកយើងបានព្យាយាមស្វែងរកអ្នកថ្មីមួយចំនួនដែរក៏ប៉ុន្តែគ្មានអ្នកណាមានកម្រិតដូចងវៀនជិនលីងងវៀនកុងវឿងហើយនិងហាដូកជីងដែលជាខ្សែប្រយុទ្ធសណុលទាំង3របស់យើងបច្ចុប្បន្នទេបាទនេះជាការលើកឡើងរបស់លោកប៉ាក់ខុងសូហើយគ្រូអ៊ំបង្កដា ខ្ញុំបានក៏ហៅងវៀនវ៉ាន់ឃ្វៀតដើម្បីលេងក្នុងក្រុមថ្មីរបស់ខ្ញុំខ្ញុំបានចូលទស្សនាការប្រកួតរបស់ Hanoi FC ហើយឃ្វៀតតែងតែលេងល្អអ្នកណាក៏ដោយអាចតែលេងល្អនៅក្នុងក្លឹបរបស់ពួកគេគឺអាចទទួលបានការជ្រើសរើសហើយប៉ុន្តែពេលទទួលបានការជ្រើសរើសហើយពួកគេត្រូវតែបង្ហាញសមត្ថភាពនៅក្នុងក្រុមជំនាញជាតិពាក់ព័ន្ធទៅនឹងការបញ្ចូលសមាជិកថ្មីជាង10នាក់មកក្នុងជំរុំនេះលោកហឹងសូបានបញ្ជាក់ថាមិនមែនគ្រាន់តែមកដើម្បីឲ្យឃើញតួលេខច្រើនទេក៏ប៉ុន្តែលោកចង់ឲ្យកីឡាករទាំងអស់ធ្វើសមហរណកម្មជាមួយ ដាក់ទឹកបាទក៏ល្បិចលែងរបស់លោកក៏ជាបង្កើនកម្រិតប្រកួតប្រជែងនៅក្នុងក្រមនៅតាមតួលេទីនីមួយនីមួយនៅលើទីលានវៀតណាមបាទនឹងបោះជំរំមកហាត់រហូតដល់ថ្ងៃទី28ខែធ្នូនេះបាទហើយអំឡុងពេលបោះជំរំនោះក៏នឹងប្រកួតមិត្តភាព2ប្រកួតដែរជាមួយនឹងក្រុមជម្រើសជាតិវៀតណាមអាយុក្រោម22ឆ្នាំមានន័យថាក្រុមធំលេងមួយអ៊ុន22ពីរប្រកួតនៅថ្ងៃទី23និង27ធ្នូ បាយការៈប្រកួតផ្លូវការបន្តរបស់វៀតណាមគឺក្នុងខែមីនាឆ្នាំ2021ខាងមុខបាទទល់នឹងម៉ាឡេស៊ីក្នុងវគ្គជម្រុះ FIFA World Cup 2022និង AFC Asian Cup 2023ហើយវៀតណាមក៏នឹងត្រូវចាញ់យុទ្ធនាការការពេជើងឯកបាទ AFF Championship 2020ផងដែរដែលត្រូវបានលើកពេលទៅធ្វើនៅចុងឆ្នាំ2021វិញដោយសារតែ COVID-19 សូមជំរាបថាតាំងពីចូលដឹកនាំវៀតណាមក្នុងឆ្នាំ2017មកបាទលោក Hang So បាន បាទដឹកនាំក្រុម U23 វៀតណាមឡើងដល់វគ្គផ្ដាច់ព្រ័ត្រ AFC U23 Championship 2018បាទគឺក្រុមចិង្អែកពានទ្វីបអាស៊ីយកក្រុម23ឆ្នាំកាលពី2018ឈ្នះមេដាយមាស SEA Game 2019ដឹកនាំក្រុមថមឈ្នះជើងឯកអាស៊ីគ ਨੇ 2018ព្រមទាំងបាទដឹកនាំក្រុម U23 វៀតណាមនឹង បាទឡើងដល់វគ្គកណ្ដាលបដិប្រធព្រឹត្តិការណ៍ trip កាលាន trip asia គឺគឺ Asian Game 2018នៅឥណ្ឌូនេស៊ីទៀតបាទពិតជាស្នាដៃដ៏គួរឲ្យកោតសំ ꒀ គួរឲ្យកោតសរសើរមែនទែនបាទពីសំណាក់លោកប៉ាក់ហុងសូនេះ